បន្តសួស្តីរក្សាយើងមកបន្តវីដេអូទី3អឺម៉ាទីកូណានិយាយសាត្រៀមដដែលនៅក្នុងនេះយើងគេឲ្យមកទីក3ស្គុណ 2x បូកនឹង3គុណជាមួយនឹង3ស្គុណ x បូក2ធំជាង0អានេះអា3ចុចមិនមែនចុចទេណាគឺគុណបាទដោយសារអានេះវា3ស្គុណដូចចឹងគេអាចដាក់ចុចចឹងបានវាគុណណាណាហ្នឹងណាបាទអញ្ចឹងយើងលំហាត់នេះគឺយើងត្រូវផ្ដាច់យើងត្រូវលើកជាស្វ័យគុណចឹង3ស្គុណ x របស់យើងលើកជាការ៉េចេះបានទេដាក់បានណាអញ្ចឹង3គុណជាមួយនឹងអឺ3ស្វ័យគុណ x បាទហើយបូក2ធំជាង0អញ្ចឹងយើងត្រូវតាងទេអញ្ចឹងគូតាងទេមកអឺស្មើជាមួយនឹង3ស្វ័យគុណ x តើណាណា3ស្វ័យគុណ x អញ្ចឹងគឺដឹងលក្ខខណ្ឌគោល expo យ៉ាងម៉េចថាលក្ខខណ្ឌគោល expo គឺធំជាង0អញ្ចឹងគូជួសវិញមកជុំវិស័កមួយជាមួយនឹងបើណាមាន3ស្គុណ x ជួសដោយទេអញ្ចឹងទេលេខជាការ៉េបូកជាមួយនឹង3អា3ស្គុណ x គុណនឹងទេណាបាទទេយកមកបូកជាមួយនឹង2ធំជាង0មកដល់ស្រាយវិសម័យកាលនេះគេឲ្យវាស្មើ0អញ្ចឹងទេការ៉េរបស់យើងបូកជាមួយនឹង3ទេបូកជាមួយនឹង2របស់យើងធំជាងស្មើ0ណាបាទស្មើ0អញ្ចឹងគូប្រើយើងមើលទៅរៀងវាចូលរៀងពិសេសតើរៀងពិសេសអញ្ចឹងរៀងរឹសងាយណាគឺ a ដក b បូក c ស្មើ0បាទស្មើ0ណាអញ្ចឹងអឺគូទាញបានតែម្ដងនោះយើងបានថាតមួយរបស់យើងគឺស្មើជាមួយនឹង c លើ a ដក c t t 1ស្មើនឹងគេដក1បាទពេល t 2ស្មើជាមួយនឹងដក c លើ a បាទតែយើងដឹងថា a យើងមេគុណមុខដល់ការ៉េទី2 c ចំនួន t អត់ជាប់មេគុណអញ្ញត្តិ x ទេអញ្ចឹងអញ្ញត្តិ t ទេណាអញ្ចឹង t 2ស្មើជាមួយនឹងដក2តែម្ដងបាទអញ្ចឹងយើងឃើញថាយើងនិយាយគ្នាថាតេយើងត្រូវធំជាង0អញ្ចឹងយើងអត់អាចរករឹសបានទេបើយើងគូសផ្ទឹមជាមួយ expo ក៏អាចរកគោលបានដែរអញ្ចឹងយើងទាញបានថាតេហ្នឹងគឺតែតេធំជាង0យើងទាញបានថានំយើងបានសម័យកាលអឺវិសម័យកាលគ្មានចម្លើយទេថាណាណាហើយហ្នឹងអញ្ចឹងទាញបានថាវិសម័យកាលគ្មានរឹសបានដែរណាគ្មានរឹសទេបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងលំហាត់នេះគឺវាមានរឹសណាស់ដែលជួសចូលផ្ទឹមទៅវាស្មើដក1ស្មើដក2ទេវាអត់មានទេណាផ្ទឹមកន្លែងហ្នឹងអញ្ចឹងដូចលក្ខខណ្ឌយើងវាខុសពីលក្ខខណ្ឌបាត់ទៅហើយអញ្ចឹងគ្មានរកចម្លើយបានទេណាហើយហ្នឹងគឺវីដេអូមានតែប៉ុណ្្នឹងចាំបន្តដល់វីដេអូទី4បាទ